ប្រសិនបើលោកអ្នកសម្រានមិនបានរំខានដោយសារការនោម10ទៅ20ដងក្នុងមួយយប់សូមប្រើឱសថធម្មជាតិមកពីសហរដ្ឋអាមេរិក Reno ប្រសិនបើលោកអ្នកមានបញ្ហាតម្រងនោមសូមមេត្តាកុំទុករហូតទៅដល់លាងឈាមសូមងាកមកប្រើប្រាស់ផលិតផលធម្មជាតិ Reno មកពីសហរដ្ឋអាមេរិកផលិតផលនេះខ្ញុំក៏ជាអ្នកមានបទពិសោធន៍ក្នុងការប្រើប្រាស់ផលិតផលឱសថ Reno ធម្មជាតិនេះដែរមិនត្រឹមតែខ្ញុំម្នាក់ទេដែលទទួលបានលទ្ធផលល្អពីការប្រើប្រាស់ឱសថធម្មជាតិ Reno នេះអ៊ំពូមីងដែលស្គាល់ខ្ញុំក៏ទទួលបានលទ្ធផលដូចគ្នាបន្ទាប់អំពីការប្រើប្រាស់ផលិតផលនេះបាទសូមជម្រាបសួរថ្ងៃនេះខ្ញុំបានលោកតាវីទ័រចេញមកប្រកាសរកបងប្អូនមិនមែនចូលរួមលេងសម្ដែងកំប្លែងឬក៏ថតកម្មវិធីសប្បាយសប្បាយអីទេ គឺមកជម្រាបជូនបងប្អូនរកបងប្អូនដែលមានបញ្ហាសុខភាពបងប្អូនខ្លះគឺមានពេលវេលាក្នុងការចូលគេងក៏ប៉ុន្តែគេងមិនបានគេងមិនលក់ដោយសារតែមួយយប់មួយយប់គឺមានបញ្ហារំខានដោយសារការនោមការនោមទៀតសោតគឺមិនទទួលបាននៅលទ្ធផលល្អសម្រាប់សុខភាពរបស់ខ្លួនទេគឺមានបញ្ហាតម្រងនោមដូចជានោមមកអួលនោមមកណែននោមមកតិចតិចនោមមិនអស់ហើយទឹកនោមមានក្លិន ណានោមមកតក់តក់មិនសនុកខ្លួនដេកមិនបានសម្រានមិនលក់នោមមានពពុះមានពណ៌លឿងមានក្លិនខ្លាំងឈឺចង្កេះឈឺសន្លាក់មិនសូវជាឃ្លានអាហារហើយកាលណាយើងមិនបានគេងធ្វើឲ្យយើងស្រក់គីឡូណាធ្វើឲ្យយើងអស់កម្លាំងហេតុដូច្នេះខ្ញុំសូមណែនាំបងប្អូនមកប្រើនៅផលិតផល Reno ធម្មជាតិដែលជាផលិតផលនាំមកពីសហរដ្ឋអាមេរិកផលិតផលនេះគឺជួយព្យាបាលនៅរាល់បញ្ហារលាកតម្រងនោមរលាកប្លោកនោមគ្រោះក្នុងតម្រងនោម រីកឬរឹងក្រពេញប្រូស្តាតបញ្ហាបង្ហួរនោមជួយលាងសម្អាតជាតិពុលក្នុងតម្រងនោមជួយប្រឆាំងការរលាកតម្រងនោមជួយស្ដារមុខងារតម្រងនោមឲ្យល្អប្រសើរឡើងវិញ។